ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកទៀតហើយចាគឺខ្ញុំមកនាំអ្នកទាំងអស់គ្នាមកមើលវិការខ្ញុំដាំដំណាំផ្លែហូបបងប្អូនចាហើយឥឡូវគឺមកមើលទាំងអស់គ្នាចានេះគឺផ្លែរលឹកគឺខ្ញុំដាំតលដៃតែម្ដងចាគឺនេះគឺថាផ្លែល្អមែនទែនចាហើយរបស់ដែលយើងដាំហើយបានចេញផ្លែល្អអញ្ចឹងគឺថាមានអារម្មណ៍ថាសบายក្នុងចិត្តណាអ្នកនរអគ្នាចាហើយយើងដាំមិនដាំច្រើនទេអ្នកនរអគ្នាគឺយើងដាំមុខបន្តិចទេអ្នកនរអគ្នាចាហើយអានេះដែរគឺផ្លែម្រះអ្នកនរអគ្នាគឺផ្លែម្រះនេះយើងដាំ4-10ដើមដែរប៉ុន្តែគឺវាផ្លែតែមួយនឹងទេគឺវាមានផ្លែតែមួយនឹងគឺថាយើងកាត់ពូជវាក្តាប់ចេញមកយើងកាត់ពូជវាភ្លាមហ្មងបានវាផ្លែជាប់អ្នកទាំងអស់គ្នាចាហើយនេះផ្លែតែមួយហ្នឹងគឺល្អមែនទែនតំណោកតែមួយហ្នឹងចាហើយឥឡូវយើងមកមើលទៀតហើយមកមើលបន្លែផ្សេងទៀតណាអ្នកទាំងអស់គ្នាចានេះគឺជីងកាមចាគឺជីងកាមនេះល្អមែនទែនហើយបើដើរចិត្តឡើងឈ្ងុយតែម្ដងចាហើយនេះគឺជីងកាមរបស់យើងដាំប្រហែលជាអាយុវាតែ10ថ្ងៃជាងអ្នកនរគ្នាគឺវាល្អមែនទែនគឺវាចាប់រឹសហើយវាបែកមែកល្អមែនទែនអ្នកនរគ្នាបើបងប្អូនមានដីតិចតួចអីអាចសាក់ដាំបានអ្នកនរគ្នាគឺស្រួលដាំមែនទែនគឺយើងទិញគេមកពីផ្សារមកយើងបេះតស្លឹកខ្ចីទៅអ្នកនរគ្នាយើងយកអាគល់វាយកទៅដោតទៅណាអ្នកនរគ្នាចាគឺដុសបានបែបហ្នឹងហើយចាហើយអានេះគឺតកួនរបស់នាងខ្ញុំដាំដែរចាអាយុវាទៅតែ4-5ថ្ងៃទេអ្នកនរគ្នាចាគឺយើងមិនដាំច្រើនទេអ្នកនរគ្នាគឺយើងដាំតែ2កន្លះទេអ្នកនរគ្នាចាហើយអានេះដែរគឺចៃថារបស់យើងអ្នកទាំងអស់គ្នាគឺល្អមែនទែនបានចុះមើមទៀតហើយចានេះចុះមើមធំដែរហើយហ្នឹងហើយអ្នកទាំងអស់គ្នាគឺអានេះពូជរបស់ខ្មែរយើងដែរចាខ្ញុំទិញពីផ្សារដែរហើយយកមកដាំចាហើយតោះតែមើលថែវាដល់ដែរគឺវាទៅបានផលចាហើយឥឡូវនេះមើលខ្យងអ្នកទាំងអស់គ្នាគឺវាស៊ីបដាហ្នឹងចាអាកូនខ្យងទូចហ្នឹងកើតធ្វើអីក៏អត់បាត់ដែរអ្នកនរគ្នាគឺយើងដើរចាប់វាតែម្ដងចាប់វាញិចចោលតែម្ដងមកមិនចឹងទេគឺវាស៊ីស្លឹកស៊ីកូនបន្លែយើងអស់ចាហើយនេះដែរនោះអ្នកនរគ្នាឃើញដល់2-3នៅជាប់ឆៃថាហ្នឹងតែម្ដងហ្នឹងហើយគឺខ្យងទូចហ្នឹងវាកើតចេញពីដីហ្នឹងតែម្ដងចាហើយធ្វើមិនក៏អត់បាត់ដែរចាខ្ញុំមានវិធីមួយចាំលើកក្រោយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាចាហើយអានេះគឺការ៉ុតណាអ្នកទាំងអស់គ្នាចាខ្ញុំដាំការ៉ុតបានចុះមើមដែរហើយចាខ្ញុំទៅលើកទី1ទេបានដាំការ៉ុតនេះចាបើឆៃថាខ្ញុំដាំពី3សាហើយចាហើយនេះការ៉ុតនេះខ្ញុំទៅដាំលើកទី1ទេចាគឺចុះមើមបានប៉ុណ្ណឹងគឺថាអាយុវាយូរមែនតើវាអត់ងាយចុះមើមទេអ្នកទាំងអស់គ្នាចានេះគឺដើមតសក់អ្នកនរគ្នាចានេះតសក់របស់យើងគឺថាបានចេញផ្លែ2មកហើយទៅជាងាប់ដើមវិញចាគឺថាប្រហែលជាមេឃភ្លៀងពេកមកទៅបានវាងាប់ដើមអ្នកនរគ្នាគឺស្ដាយមែនតែនខំដាំហត់ចង់អីហើយវាប្រហែលជាបែរទៅងាប់ពេញហ្នឹងហើយហើយតសក់នេះដែរគឺក្តាប់ច្រើនមែនតើអ្នកទាំងអស់គ្នាគឺតសក់នេះពូជរបស់កូរ៉េចាគឺពូជរបស់កូរ៉េហ្នឹងអាផ្លែវែងធំវែងណាអ្នកទាំងអស់គ្នាចាហើយអាផ្លែវាខៀវហើយអានេះគឺក្តាប់ឡើងរញ៉ៃតែម្ដងគឺមួយថ្នាំងមួយតែម្ដងគឺថាអាហ្នឹងបើយើងចង់ឲ្យវាផ្លែជាប់រហូតហ្មងវាអត់មានសត្វអីចោះឬក៏វាលួយណាអ្នកនរគ្នាគឺយើងបកាត់ពូជវាយើងមកឃើញបកាត់ពូជវាទៅគឺវាជាប់រហូតវាផ្លែកាន់តែម្ដងវាអត់ងាយលួយអត់ងាយងាប់អត់ងាយលួយដាច់ធ្លាក់អីចាហើយអានេះគឺផ្លែតសក់វាទំធំដែរអ្នកនរគ្នាផ្លែជើងក្រោមគឺវារាងធំជាងលើចាហើយអានេះបើយើងទុកស្លឹកវាច្រើនពេកក៏វាអត់ល្អដែរចាគឺខ្ញុំថតហើយគឺខ្ញុំនឹងកាត់ស្លឹកវាចេញហើយ
ឲ្យវាកាន់ផ្លែឲ្យផ្លែវាឆាប់ធំចាវាដល់ពេលស្លឹកច្រើនពេកហើយផ្លែក្តាប់ច្រើនពេកក៏ខ្ញុំកាត់ចោលខ្លះដែរគឺអត់ទុកច្រើនទេហើយយើងទុកក្តាប់ច្រើនវាផ្លែវាគឺអត់ធំទេអ្នកទាំងអស់គ្នាចាហើយអានេះទ្រើងនេះដែរគឺទ្រើងឃ្លោកណាអ្នកទាំងអស់គ្នាចាគឺទ្រើងឃ្លោកដើមឃ្លោកចាអាឃ្លោកគឺដូចឃ្លោកតែម្ដងមិនមែនឃ្លោកវែងទេអ្នកទាំងអស់គ្នាចាហើយអានេះគឺដើមទ្រើងឃ្លោកដែរចានេះឃ្លោកអ្នកទាំងអស់គ្នាអាពេលខ្ញុំថតវីដេអូហ្នឹងគឺខ្ញុំហៅត្រឡាចចាគឺខ្ញុំអត់ស្គាល់ឥឡូវវានៅទីតូចចុះខ្ញុំស្មានផ្លែត្រឡាចអ្នកទាំងអស់គ្នាគឺដូចផ្លែត្រឡាចមែនទែនដល់ពេលវាធំទៅវាអត់មានរោមទេគឺវាស្អាតតែម្ដងដល់ផ្លែត្រឡាចយើងមានរោមចាហើយអានេះនៅតូចតូចអញ្ចឹងមើលទៅឃើញដូចផ្លែត្រឡាចអញ្ចឹងចាហើយគឺក្តាប់វាចេញមកហើយចាហើយផ្លែវាល្អមែនតែនក្តាប់ច្រើនណាស់អ្នកនរគ្នាវីដេអូនេះដែរគឺខ្ញុំថតប្រហែលជា 4-5 ថ្ងៃហើយខ្ញុំអត់ដែរបានចូលកាត់ចូលសម្លេងអីទេចាគឺរវល់មែនតែនចាហើយវីដេអូនេះដែរគឺមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាចាហើយក៏អរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូខ្ញុំរហូតដល់ចប់ចាខ្ញុំមានតែប៉ុណ្្នឹងទេបាយបាយ